អូគ្រូលោកគ្រូលោកគ្រូលោកគ្រូប្រហាត់បណ្ណាគេហ្នឹង សិនទេឡា សិនតារាសុំប្លែកមែនលោកគ្រូថ្ងៃនេះវាយបាំងបុកបាំងអីផង ហាត់កុំឲ្យភ្នែកទៅ បងប្អូនការហ្វឹកហាត់របស់ថេរ៉ាដើម្បីត្រៀមសងសឹកជាមួយនឹងរ៉ូស្លានលើកនេះចម្លែកចម្លែកណាបងប្អូនណោះ បាទមានទាំងការពង្រឹងស្មារតីបាទដោយគេថាបង្វិលខ្លួនបិទភ្នែកបងប្អូនបាទកុំឲ្យមានការពង្វេងបង្វាន់ប្រសិនបាទដៃគូវាយចូលល្មមល្មមអញ្ចឹងណាបងប្អូនបាទមានទាំងគេថា ត្រៀមកម្លាំងក្នុងការជួបជាមួយនឹងដៃគូដែលមានកម្លាំងខ្លាំងដូចជាអឺអឺការរុញការរុញបែបចំបាប់ហ៎បងប្អូនបាទរហូតទៅដល់3 1អីហ្នឹងបងប្អូនបាទមានថេរាបាទម្ខាងទៅហើយមានសិស្សរបស់លោកគ្រូអេផ្សេងផ្សេងទៀតដូចជាអេអាមរិនភូថងដូចជាមេឃាបាទរួមទាំងសិស្សអូននៅក្នុងក្លឹបទៀតបាទយីចម្លែកបងប្អូនភាសានេះឃើញការបង្ខាត់របស់ថេរាបាទថាត្រៀមសពគ្រប់បែបយ៉ាងបងប្អូនមានទាំងការអូសឡានដើម្បីអឺពង្រឹងក៏ដូចជាបន្ថែមកម្លាំងស៊ុះកុំឲ្យដាច់ទឹកណាបងប្អូនបាទអញ្ចឹង ត្រៀមខ្លួនមួយសារនេះគ្រប់ស្នៀតគ្រប់ទម្រង់តែម្ដងបងប្អូនបាទមិនត្រឹមតែត្រៀមទាំងហៅថាកម្លាំងស៊ូស្មារតីក៏ដូចជាកម្លាំងធម្មពលឲ្យគ្រប់គ្រាន់ទេបាទត្រៀមទាំងការប្រយុទ្ធបែបហៅថាបិទបិទមុខទៀតបងប្អូនបាទអញ្ចឹងដូចនេះអញ្ចឹងលោកគ្រូអេគាត់បាទពង្រឹងដោយផ្ទាល់តែម្ដងគឺពាក់មុខថេរាតែម្ដងបងប្អូន បាទពាក់មុខថេរាវាយស៊ីបតែម្ដងបងប្អូនអញ្ចឹងខ្ញុំមិនដឹងថានេះគេធ្វើបែបនេះបានផលយ៉ាងម៉េចយ៉ាងម៉េចទេបងប្អូនព្រោះតែទៅតែឃើញថេរាពង្រឹងការវឹកហាត់លើកនេះចម្លែកចម្លែកបងប្អូនបាទបើការសមជាមួយនឹងសិស្សប្អូនសិស្សប្អូនដទៃទៀតអានឹងជារឿងធម្មតាបងប្អូនពីព្រោះថានរណានរណាក៏ពង្រឹងបែបនឹងដែរប៉ុន្តែពង្រឹងអឺលើកនេះចម្លែកបងប្អូនមានទាំងការអូសឡានផងមានទាំងការបិទភ្នែកបង្វិលខ្លួនឲ្យថាបង្វែងពីព្រោះបងប្អូនដឹងហើយនៅពេលដែលយើងបិទភ្នែកវិលខ្លួនច្រើនសារទៅវាធ្វើឲ្យយើងវែងដូចផែនដីវិលកលិបកលាប់ចឹងបងប្អូនបាទអញ្ចឹងគាត់ពង្រឹងទៅលើស្មារតីបាទហើយឃើញថាថេរាការពង្រឹងវឹកហាត់ដើម្បីត្រៀមសងសឹកជាមួយនឹងរ៉ូស្លានក៏ដូចជាការពៀខ្សែក្រវ៉ាត់ជាមួយនឹងរ៉ូស្លានលើកនេះគឺគាត់ត្រៀមខ្លួនបានគ្រប់ទម្រង់ទាំងអស់តែម្ដងបាទសង្ឃឹមថាគាត់នឹងធ្វើបានល្អបាទការសងសឹកបែបនេះសម្រាប់ខ្ញុំបងប្អូនខ្ញុំមិនចង់ឃើញគាត់ទទួលជ័យជំនះដោយពិន្ទុទេគឺចង់ឃើញគាត់ទទួលជ័យជំនះដោយវាយឲ្យរ៉ូស្លានបាទมันអាចបន្តការប្រកួតតទៅទៀតបានដើម្បីសាង credit របស់គាត់ឲ្យខ្លាំងក្លាជាងមុនទៅទៀតបាទសូមអរគុណ។